ពលរដ្ឋខ្មែរកម្ពុជាក្រោមខឹងសម្បារនិងផ្ទុះប្រតិកម្មជាខ្លាំងនិងជាពិសេសទាមទារឲ្យចេញមុខសុំទោសជាសាធារណៈក្រោយពីព្រះសង្ឃជនជាតិវៀតណាមមួយអង្គបានទេសនាប្រោសប្រាសពាក្យពេចន៍មើងងាយលើជនជាតិខ្មែរថាពូជខ្មែរខ្មៅខុនដូ SCC ខ្លាចជាម្ចាស់ខុនដូដ៏ប្រណិតកណ្ដាលក្រុងព្រះសីហនុបង់ត្រឹមតែ3000ដុល្លារអាចកាន់សោជន់នៅបានភ្លាមៗបង់ប្រចាំខែត្រឹមតែ455ដុល្លារតែប៉ុណ្ណោះក្នុងមួយខែប៉ុន្មានថ្ងៃកន្លងទៅនេះពលរដ្ឋខ្មែរកម្ពុជាក្រោមបាននាំគ្នាផ្ទុះប្រតិកម្មការទុកមិនសុខចិត្តនិងទាមទារឲ្យសង្ឃអង្គនោះចេញមុខសុំទោសជាសាធារណៈក្រោយពីមានព្រះសង្ឃជនជាតិវៀតណាមមួយអង្គបានទេសនាមគ្គងាយលើជនជាតិខ្មែរនិងបានប្រោសប្រាសពាក្យថាពូជខ្មែរខ្មៅជាពាក្យដែលរើសអើងពូជសាសន៍និងជាពិសេសរំលោភអនុសញ្ញាអន្តរជាតិដែលវៀតណាមជាសមាជិកផងដែរនៅក្នុងឃ្លីបវីដេអូខ្លីមួយដែលត្រូវបានគេចែកចាយប្រងព្រឹត្តបានបង្ហាញពីលោកសង្ឃវៀតណាមមួយអង្គមានឈ្មោះថាថិចញឹងដឹកនិងមានឈ្មោះជាក្រហមថាងវៀនស្ទឹងខាន់បានទេសនាវាយប្រហារជាសាធារណៈនិងបានប្រើប្រាស់ពាក្យពេចន៍ប្រមាថមើងងាយយ៉ាងធ្ងន់ធ្ងរលើជនជាតិខ្មែររបស់យើងតាមរយៈការសម្ដែងធម៌ទេសនាហើយបានបង្ហោះជាសាធារណៈលើបណ្ដាញសង្គមធ្វើឲ្យពលរដ្ឋជនជាតិដើមខ្មែរកម្ពុជាក្រោមទាំងអស់ដែលរស់នៅក្នុងប្រទេសវៀតណាមមានការខឹងសម្បារយ៉ាងខ្លាំងពលរដ្ឋខ្មែរកម្ពុជាក្រោមនិងសហគមន៍ជនជាតិដើមខ្មែរក្រោមទាំងអស់ដែលកំពុងរស់នៅក្នុងប្រទេសវៀតណាមពិតជាមិនអាចទទួលយកបានការប្រមាថមគ្គងារយ៉ាងកំរោលនិងយ៉ាងអមនុស្សធម៌ពីសំណាក់ព្រះសង្ឃដែលជាសមាជិកសមាគមពុទ្ធសាសនាវៀតណាមមកលើជនជាតិខ្មែរជាជនជាតិដើមមួយក្នុងចំណោមជនជាតិទាំង54នៅក្នុងប្រទេសវៀតណាមបានឡើយហើយដូច្នេះហើយសមាគមពុទ្ធសាសនាវៀតណាមនិងស្ថាប័នមានសមត្ថកិច្ចគួរតែធ្វើការស៊ើបអង្កេតនិងពិន័យទោសតាមច្បាប់និងរដ្ឋធម្មនុញ្ញនៃប្រទេសវៀតណាមរយយ៉ាងតាទីវសូកាហោកាហ៊ូយីដល់អីអីលុយបីអើយងោអីគេមើលហឹមគេហើយដល់50ងើយងើយយីមីងដែងកម្ពុជាដែរមើលបើកយកញ៉ាំនេះມັນតត្រកប៉ុណ្ណោះសឹកគេហ្នឹងនិយាយចែងចាំតើយីនោះនិយាយហងែទៅយីជិតើសិនចៅតែជុំតែបាញ់ផែណាចែងចែងទៅបុកយំមិនរកកូនណៃតើយីហងែយីជិអត់ទៅកាប់ទៅនោះទីញៀកទីទៅហងពីទីនេះដៅទីនេះលទីយីណាលទីខ្មែខ្មែលយីមានដេងហ្អងខ្មែខ្មែណាខ្មែអាប៊ីដែរអត់ទីខ្មែយ៉ាងទីទីមីងដេងយ៉ាងណាមិញក្រោយពីផ្ទុះប្រតិកម្មយ៉ាងខ្លាំងពីសំណាក់ពលរដ្ឋខ្មែរកម្ពុជាក្រោមហើយនោះសង្កេតឃើញថាគណៈកម្មាធិការប្រតិបត្តិនៃគណៈសង្ឃព្រះពុទ្ធសាសនាវៀតណាមបានឲ្យដឹងថាក្រុមប្រឹក្សាប្រតិបត្តិបានទទួលលិខិតសុំទោសពីប្រតិជនថិចញឹងដឹកសម្រាប់ពាក្យជេរប្រមាថមគ្គងាយនៅក្នុងវីដេអូនោះហើយយ៉ាងណាមិញព្រះតេជគុណថិចញឹងដឹកបានបញ្ជាក់ថាវីដេអូនោះគឺបានថតតាំងពីអំឡុងឆ្នាំ2023មកម្លេះយ៉ាងណាមិញព្រះសង្ឃអង្គនោះក៏បានធ្វើការសុំអភ័យទោសដោយស្មោះអស់ពីដួងចិត្តដល់ប្រជាជនខ្មែរទាំងអស់ហើយសង្ឃឹមយ៉ាងមុតមមថាប្រជាជនខ្មែរនឹងមេត្តានិងរីករាយក្នុងការអភ័យទោសចំពោះអតីតកាលរបស់តេជគុណព្រះសង្ឃអង្គនេះក៏បានសន្យានឹងបដិញ្ញាចិត្តថានឹងមិនឲ្យមានរឿងបែបនេះកើតឡើងទៀតនោះទេបន្ថែមពីលើនោះព្រះតេជគុណថិចញឹងដឹកក៏បានសម្ដែងនៅក្តីសង្ឃឹម
ឹមថាថ្នាក់ដឹកនាំសាសនាចក្រថ្នាក់ដឹកនាំព្រះពុទ្ធសាសនាថេរវាទខ្មែរនិងប្រជាប្រដ្ឋខ្មែរសូមមេត្តាយោគយល់និងអនុញ្ញាតឲ្យដេចគុណសរសេរពាក្យសុំទោសនិងសុំទោសដល់ប្រជាពលរដ្ឋខ្មែរទាំងអស់ផងដែរនាងខ្ញុំអានស្រីណែតពីសារព័ត៌មាន Swift News និង Best TV Strong ឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់ Superior Thai Award Boost Strong ក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់គ្នា Swift News Best TV ព័ត៌មានក្នុងដៃអ្នកខំចិត្តទិញអីវ៉ាន់តាមអនឡាញធ្លាប់ត្រូវបានគេបោកមែនទេមកដឹងចំណុចមួយចំនួននេះអនុវត្តហើយធានាថាអ្នកឆ្លាតប៉ុណ្ណាក៏ពុំអាចបោកបានដែរ Land Rover នាំចូលនឹងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia ការឆបោកប្រាក់តាមរយៈការទិញផលិតផលតាមអនឡាញសំដៅលើការទិញទំនិញឬសម្ភារៈនៅលើអនឡាញដោយពុំទទួលបានទំនិញឬសម្ភារៈនោះឡើយក្រុមអុក្រិតជនបច្ចេកវិទ្យាបានបង្កើតគណនីបណ្ដាញសង្គមនិងគេហទំព័រคล้ายៗដើម្បីធ្វើការផ្សព្វផ្សាយលក់ទំនិញក្នុងគោលបំណងឆបោកជនរងគ្រោះតាមរយៈបណ្ដាញសង្គមនិងគេហទំព័រនានាដូចជា Instagram, TikTok និង Facebook ជាដើមយ៉ាងណាមិញដោយយោងទៅតាមការណែនាំរបស់អគ្គនាយកដ្ឋានបច្ចេកវិទ្យា Digital និងផ្សព្វផ្សាយអប់រំដើម្បីជៀសវាងកុំឲ្យជនទាំងនោះអាចឆបោកបានលោកអ្នកត្រូវមានការប្រុងប្រយ័ត្នចំពោះការទិញទំនិញអនឡាញដែលមានចំណុច4ធំៗដូចខាងក្រោមនេះ1សូមត្រួតពិនិត្យគេហទំព័រលក់ទំនិញអនឡាញឲ្យបានច្បាស់លាស់មុននឹងសម្រេចចិត្តទិញ2កុំធ្វើការវេរប្រាក់មុនពេលមិនទាន់ទទួលបានទំនិញ3ករណីសង្ស័យគួរសួររកបញ្ជាក់ទីតាំងនិងទៅទិញទំនិញដោយផ្ទាល់4សូមរាយការណ៍មកសមត្ថកិច្ចជំនាញដើម្បីជួយរកដំណោះស្រាយផ្សេងៗគួររំលឹកផងដែរថាថ្មីៗនេះមន្ត្រីជំនាញនាយកដ្ឋានការពារសុវត្ថិភាពបច្ចេកវិទ្យា Digital បានទទួលសេចក្តីរាយការណ៍ពីជនរងគ្រោះដែលបានចាញ់ល្បិចឆបោកក្រុមអង្គរតជនជនខលខូចតាមរយៈការទិញទំនិញនៅលើបណ្ដាញសង្គមក្រុមអង្គរតជនបានប្រើប្រាស់វិធីសាស្ត្របោកប្រាស់ជនរងគ្រោះឲ្យទិញទំនិញដូចខាងក្រោម1សម្ភារៈឬទំនិញលក់ជូនក្នុងតម្លៃទាបជាងទីផ្សារ2មានសារសំឡេងនិងមាន feedback ត្រឹមត្រូវ3មានទីតាំងនិងអាសយដ្ឋានលក់ដូរច្បាស់លាស់4មានរូបភាពវិក័យប័ត្រភ្ជាប់និងរូបភាពសម្ភារៈទាំងនោះក្រោយពីចរចាគ្នារួចជនរងគ្រោះបានយល់ព្រមទិញទំនិញបន្ទាប់មកជនខលខូចបានផ្ញើរូបភាពសម្ភារៈដែលមានការសរសេរឈ្មោះលេខទូរស័ព្ទអាសយដ្ឋានជនរងគ្រោះនិងផ្ញើរូបភាពទំនិញទៅឲ្យជនរងគ្រោះដើម្បីឲ្យមានការជឿជាក់ជនខលខូចបានតម្រូវឲ្យជនរងគ្រោះធ្វើការផ្ទេរប្រាក់តាមរយៈ KHQR ឬតាមប្រព័ន្ធធនាគារឯកជននានាក្រោយពីទទួលបានប្រាក់នោះហើយស្រាប់តែធ្វើការប្លុកឆាតរបស់ជនរងគ្រោះព្រមទាំងលុបចោលរាល់ការសន្ទនាទាំងអស់នាងខ្ញុំដាស្រីណែតពី Swift News និង Best TV LHR ប្រេងឥន្ធនៈមានគុណភាពខ្ពស់ល្អសម្រាប់យានយន្តលោកអ្នក Swift News Best TV ព័ត៌មានក្នុងដៃអ្នកម៉ាក់ម៉ាក់សូមប្រយ័ត្នបៃលុកបៃលោក្មេងលេងប្រភេទនេះត្រូវបានគេរកឃើញថាមានផ្ទុកនៅសារធាតុគីមីលើសកម្រិតដែលបង្កឲ្យរលាកស្បែកភ្នែកនិងផ្លូវដង្ហើមរបស់ក្មេង
Condo SCC ខ្លាចជាម្ចាស់ Condo ដ៏ប្រណិតកណ្ដាលក្រុងព្រះសីហនុបង់ត្រឹមតែ3000ដុល្លារអាចកាន់សោជូននៅបានភ្លាមភ្លាមបង់ប្រចាំខែត្រឹមតែ455ដុល្លារតែប៉ុណ្ណោះក្នុងមួយខែបៃលុកបៃលោឬក៏ប្រដាប់ប្រដារបស់ក្មេងលេងគឺមានច្រើនប្រភេទណាស់ប៉ុន្តែសូមអ្នកម្ដាយក៏ដូចជាអាណាព្យាបាលគ្រប់រូបបង្កើនការប្រុងប្រយ័ត្នចំពោះបៃលុកបៃលោនិងប្រដាប់ប្រដាក្មេងលេងប្រភេទនេះគណៈកម្មការសុវត្ថិភាពផលិតផលអ្នកប្រើប្រាស់អាមេរិកបាននិយាយថាឈុតតុក្កតា Miniverse រាប់លានដែលផលិតដោយក្រុមហ៊ុនផលិតប្រដាប់ក្មេងលេង MGA Entertainment ត្រូវបានប្រមូលមកវិញព្រោះតែវាបង្កនូវហានិភ័យធ្ងន់ធ្ងរនៃការរលាកស្បែកភ្នែកនឹងការរលាកផ្លូវដង្ហើមរបស់ក្មេងនៅពេលដែលក្មេងបានប៉ះស្រូបចូលឬក៏ទទួលទានការប្រមូលមកវិញពាក់ព័ន្ធទៅនឹងឈុតតុក្កតា Miniverse ដែលមានឈ្មោះ Make It Mini ដែលមានផ្ទុកជ័រដែលនៅពេលដែលរាវអាចបង្កក៏ដូចជាបណ្ដាលឲ្យមានរបួសនិងរលាកដល់កុមារតូចៗនិងមនុស្សពេញវ័យក៏ដូចគ្នាដែរ CPSC ក៏បានរកឃើញថាជ័រគឺមានផ្ទុកនៅសមាសធាតុគីមីដែលគេហៅថា Agrilates ដែលក្នុងបរិមាណត្រូវបានគេហាមឃាត់នៅក្នុងផលិតផលរបស់កុមារលោក Isaac Larian នាយកប្រតិបត្តិនៃ MGA បានសរសេរក្នុង email ទៅកាន់សារព័ត៌មានអន្តរជាតិ CNN ថាប្រដាប់ប្រដាក្មេងលេងទាំងនេះគឺមាននៅលើទីផ្សារអស់រយៈពេល18ខែមកហើយហើយក៏បានប៉ាន់ស្មានថាមានតែ 10% ទៅ 15% នៃប្រដាប់ប្រដាក៏ដូចជាឧបករណ៍ក្មេងលេងដែលប្រមូលមកវិញនៅតែមានជោរាវនៅខាងក្នុង CPSC ក៏បានលើកឡើងថា MGA Entertainment បានទទួលរបាយការណ៍ចំនួន26នៃឧបទ្ទហេតុជាមួយនឹងឈុតក្មេងលេងពីកុមារនិងមនុស្សពេញវ័យរួមទាំងរបាយការណ៍នៃការរលាកស្បែករលាកផ្លូវដង្ហើមជាមួយនឹងរបាយការណ៍មួយថាវាបានបង្កឲ្យមានករណីជំងឺហឺតចំពោះអ្នកប្រើប្រាស់ថែមទៀតផងឈុតឧបករណ៍ក្មេងលេងដែលបានប្រមូលមកវិញមានចំនួន1លានបន្ថែមទៀតដែលត្រូវបានលក់នៅក្នុងប្រទេសកាណាដារួមមាន Make It Mini Appliance គ្រប់ model និង series Make It Mini Food និង Make It Mini Lifestyle ឈុតភាគច្រើនដែលមានសម្ភារៈប្រមូលផ្ដុំនៅឧបករណ៍តូចៗដែលមានដូចជាអាហារក៏ដូចជារបស់របរប្រើប្រាស់ក្នុងផ្ទះមួយចំនួនការវេចខ្ចប់ជ័រក្នុងឈុតនីមួយៗគឺអាចធ្វើត្រាប់តាមអាហារដូចជាពីងបើសណ្ដែកដីទឹកស៊ីរ៉ូធុងទឹកដោះគោជាដើមនិងឧបករណ៍ជ័រមួយចំនួនទៀតដែលមានរូបរាងដូចអាហារផងដែរឈុតប្រដាប់ប្រដាក្មេងលេងគឺមានការវេចខ្ចប់រាងស្វែមានក្រដាសរុំដែលអាចចោលបានដែលមានឈ្មោះ MGA Miniverse នៅលើផ្ទៃខាងក្រោយពណ៌លឿងនិងឈ្មោះ Make It Appliance ឬ Make It Mini Food ជាពណ៌ផ្កាឈូកភ្លឺឬ Make It Mini Lifestyle ជាពណ៌ឈូកបៃតក្រូចបៃលុកបៃលោមួយចំនួនទៀតក៏ដូចជាឈុត KitchenMultipack or you can eat ice cream sauce និង pizza party ជាដើមផលិតផលដែលបានប្រមូលមកវិញគឺត្រូវបានដាក់លក់នៅក្នុងផ្សារទំនើប Target, Walmart, Family Dollar, Dollar General, ALDI, Hobby Lobby និងហាងផ្សេងៗទៀតនៅទូទាំងប្រទេសនិងនៅលើ website amazon.com ចាប់តាំងតែពីខែតុលាឆ្នាំ2022ដល់ខែមិថុនាឆ្នាំ2024ដែលមានតម្លៃ7ដុល្លារ13ដុល្លារសម្រាប់ឈុតនីមួយៗនិង14ដុល្លារទៅ52ដុល្លារសម្រាប់ឈុតលក់ក្នុងប្រអប់ CPS ក៏បានណែនាំថាអ្នកប្រើប្រាស់គួរតែបញ្ឈប់ជាបន្ទាន់នៅឧបករណ៍ក្មេងលេងណាមួយដែលមានជាប់ដែលមិនបានប្រើហើយត្រូវតាក់ទងទៅកាន់ MGA សម្រាប់ការសងប្រាក់វិញឬផលិតផលជំនួស
នាងខ្ញុំហៃសោភាពី Swift News និង Best TV Boost Strong ឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់ Superior Thai Award Boost Strong ក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់ៗគ្នា Swift News Best TV ព័ត៌មានក្នុងដៃអ្នក